Pedri គឺជា Messi ថ្មីនៅ Barcelona អតីតតារាឆ្នើមរបស់ក្រុម Barcelona កីឡាករ Cesc Fabregas បានធ្វើការជ្រើសរើសយកកីឡាករមួយរូបដែលអាចនឹងក្លាយជាតារាកំពូលរបស់ក្រុមយកនៅក្នុងតំបន់ Catalan ជាមិនខានស្របពេលដែលកងត្រង់របស់ខ្សែប្រយុទ្ធ Lionel Messi បានអស់សពលភាពជាផ្លូវការទៅហើយរំលឹកថា Fabregas ធ្លាប់បានលេងរួមជើងជាមួយនឹង Lionel Messi អស់រយៈពេល3រដូវកាលរួមទាំងបានឈ្នះពានរង្វាន់ League Copa del Rey ផងដែរមុនពេលសម្រាប់ចាត់ផ្ទេទៅចូលរួមជាមួយនឹងក្រុម Tokyo Chelsea ហើយវាត្រូវបានគេយល់ថាមេស៊ីក៏អាចនឹងដើរចេញពីក្លឹបនៅក្នុងរដូវកាលនេះផងដែរបន្ទាប់ពីកងត្រាបច្ចុប្បន្នរបស់គេត្រូវអស់សពលភាពជាផ្លូវការហើយកាលពីចុងសប្តាហ៍កន្លងទៅខណៈដែលកិច្ចព្រមព្រៀងថ្មីនៅមិនទាន់មានការយល់ព្រមពីសំណាក់ក្លឹបបាសានិងខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីនរូបនេះឡើយយ៉ាងណាក៏ដោយមេស៊ីត្រូវបានគេចាត់ទុកថាគឺជាកីឡាករដ៏ឆ្នើមបំផុតរបស់បាសេឡូណាក្រោយពីរូបគេបានចំណាយពេលអស់17ឆ្នាំជាមួយនឹងក្លឹបដោយឈ្នះពានរង្វាន់លីកចំនួន10ដង Champions League 4ដងរួមជាមួយនឹងពានរង្វាន់ Ballon d'Or 6លើកច្រើនជាងគេផងដែរមិនតែប៉ុណ្ណោះជាមួយនឹងពេលវេលារបស់ខ្សែប្រយុទ្ធវ័យ34ឆ្នាំរូបនេះនៅបាសាក៏កំពុងតែចិត្តអស់ Fabregas ជឿជាក់ថាកីឡាករ Pedri អាចនឹងមានសមត្ថភាពគ្រប់គ្រាន់ដើម្បីស្នងតំណែងនៅក្នុងនាមជាកីឡាករដ៏មានភាពល្បីល្បាញបន្ទាប់ពី Messi បានលើពីនេះទៅទៀតអតីតតារាបាល់ទាត់សញ្ជាតិអេស្ប៉ាញបាននិយាយប្រាប់ទៅកាន់ Talk Sport ថាគាត់ហាក់បីដូចជាមានការចាប់ដើមយឺតបន្តិចក៏ប៉ុន្តែជាថ្មីម្ដងទៀតកីឡាករដូចជារូបគាត់កំពុងតែទទួលបានភាពរីកចម្រើនពីមួយប្រកួតទៅមួយប្រកួតគាត់មានវ័យទៅតែ18ឆ្នាំតែប៉ុណ្ណោះគាត់គឺជាកីឡាករពុះពេញទៅដោយទេពកោសល្យពិសេសហើយខ្ញុំគេថាគាត់នឹងក្លាយជាតារាកំពូលនាពេលអនាគតគួរបញ្ជាក់ផងថាបច្ចុប្បន្នកីឡាកររូបនេះមានវ័យ18ឆ្នាំកំពុងលេងឲ្យក្រុមជម្រើសជាតិអេស្ប៉ាញនៅក្នុងព្រឹត្តិការណ៍ Euro 2020ហើយគេបានបង្ហាញខ្លួននៅក្នុងការប្រកួតទាំងអស់ខណៈដែលបច្ចុប្បន្នពួកគេក៏អាចឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ប្រថែមទៀតផងដើម្បីរក្សាទុកមេស្ស៊ីបាសេឡូណាត្រូវបញ្ចេញកីឡាករពីរូបផ្សេងទៀតបាសេឡូណាត្រូវបានគេរាយការណ៍ថាត្រៀមខ្លួនរួចជាស្រេចនៅក្នុងការអនុញ្ញាតឲ្យកីឡាករផ្សានិកនិងសាមូអែលអ៊ុមធីធីចាកចេញពីក្លឹបដោយគ្មានតម្លៃខ្លួនដើម្បីកាត់បន្ថយការចំណាយនិងងារមកផ្ដោតលើការផ្ដល់ជូនកងត្រាថ្មីសម្រាប់លីអូណែលមេស្ស៊ីដើម្បីធ្វើឲ្យគេស្នាក់នៅក្លឹបជាបន្តទៀតជាក់ស្ដែងពេលនេះមេស្ស៊ីបានក្លាយជាកីឡាករគ្មានតម្លៃខ្លួនជាផ្លូវការហើយបន្ទាប់ពីកិច្ចសន្យាបច្ចុប្បន្នរបស់គេនៅឯទឹកដីខេមនូបានផុតកំណត់កាលពីចុងសប្តាហ៍កន្លងទៅតែទោះជាយ៉ាងក៏ដោយបាសេឡូណានៅតែមានសង្ឃឹមនៅក្នុងការបញ្ចុះបញ្ចូលឲ្យខ្សែប្រយុទ្ធកំពូលរូបនេះព្រមចុះកងត្រាថ្មីបន្ថែមទៀតតែជាដំបូងពួកគេត្រូវចាំបាច់ស្វែងរកចំណូលយ៉ាងហោចណាស់200លានផុនសិនដើម្បីអាចផ្ដល់ជូនមេស៊ីនៅកិច្ចសន្យាថ្មីមួយដែលគេចង់បានហើយយ៉ាងណាមិញយោងទៅតាមរបាយការណ៍ពី Mundo Deportivo បានបង្ហាញឲ្យដឹងថាក្រុមបាសានឹងអនុញ្ញាតឲ្យភ្យានិករួមជាមួយនឹងអ៊ុំធីធីចាក់ចេញដោយគ្មានតម្លៃខ្លួនដើម្បីអាចធ្វើឲ្យពួកគេអាចកាត់បន្ថយការចំណាយលើប្រាក់ឈ្នួលដ៏ច្រើនរបស់កីឡាករទាំងពីររូបនេះមួយចំនួនតែជាយ៉ាងណាក៏ដោយអ៊ុំធីធីត្រូវបានគេរាយការណ៍ថាបានចរចាសំណើនេះរួចទៅហើយដោយគេនឹងមិនព្រមបោះបង់ចោលក្តីសង្ឃឹមនៅក្នុងការចាប់យកតំណែងជម្រើសដ៏មួយអ្នកដំបូងរបស់ខ្លួនត្រឡប់មកវិញនោះទេនៅក្នុងក្រុមយកនៅក្នុងក្របខ័ណ្ឌ La Liga មួយនេះលុកសរទទួលបានរហស្សនាមថ្មីខ្សែការពារលុកសរត្រូវបានមិត្តរួមក្រុមជម្រើសជាតិអង់គ្លេសប្រដូចទៅនឹងវីរៈបុរសរបស់ប្រេស៊ីល Roberto Carlos បន្ទាប់ពីបង្ហាញទម្រង់លេងដ៏គួរឲ្យភ្ញាក់ផ្អើលនិងចាប់អារម្មណ៍បំផុតមួយនៅក្នុងជ័យជម្នះវគ្គ8ក្រុមចុងក្រោយនៅក្នុងពានរង្វាន់ Euro 2020ទៅលើក្រុមជម្រើសជាតិអ៊ុយក្រែនកាលពីពេលកន្លងទៅជាក់ស្ដែងលុកសរដែលបានរីករាយជាមួយនឹងរដូវកាលដ៏ល្អជាមួយនឹងក្រុម Manchester United ត្រូវបានគ្រូបង្វឹកលោក Gareth Southgate បង្ហាញភាពជឿជាក់ដល់រូបគេនិងថែមទាំងបានដាក់ឲ្យលេងនៅជម្រើសដំបូងសម្រាប់ក្រុមជម្រើសជាតិអង់គ្លេសនៅក្នុងពានរង្វាន់កំពូលអឺរ៉ុបមួយនេះផងដែរហើយមិនតែប៉ុណ្ណោះការបង្ហាញខ្លួនចុងក្រោយរបស់លុកសរដែលគេបានអាស៊ីបានពីរលើកនៅក្នុងជ័យជំនះដោយលទ្ធផល 4-0 ទៅលើក្រុមជម្រើសជាតិអ៊ុយក្រែនកាលពីពេលកន្លងទៅហើយឥឡូវនេះត្រូវបានកីឡាករ Declan Rice ដាក់រហស្សនាមថា RobertoShaw ក្រៅពីនោះវីដេអូឃ្លីបមួយដែលត្រូវបានគេបង្ហោះនៅលើគេហទំព័រ Twitter ផ្លូវការរបស់អង់គ្លេសក៏បានបង្ហាញពីខ្សែប្រយុទ្ធ Harry Kane អំឡុងពេលកំពុងធ្វើដំណើរទៅហ្វឹកហាត់ក៏បានហៅលុកសរថាសពបតោផងដែរដោយសារតែទម្រង់លេងរបស់កីឡាករក្រុម Manchester United រូបនេះមានភាពស្រដៀងទៅនឹង Roberto Carlos ពេកអំឡុងការប្រកួតនៅវគ្គ8ក្រុមចុងក្រោយអនាគតរបស់ Ronaldo អាចនឹងបន្តនៅ Juventus ខ្សែប្រយុទ្ធ Cristiano Ronaldo ហាក់មិនព្រមបោះបង់ចោលក្តីស្រមៃរបស់ខ្លួនដើម្បីនាំយកពានរង្វាន់ Champions League មកកាន់ទីក្រុង Turin នោះទេដោយពេលថ្មីៗនេះទីភ្នាក់ងាររបស់គេគឺលោក George Mendes កំពុងតែបន្តកាសពិភាក្សាជំវិញការពង្រីកកិច្ចសន្យារបស់កីឡាករសញ្ជាតិ Portugal បន្ថែមទៀតជាមួយនឹងក្រុមសេះបង្កង Juventus ជាក់ស្ដែងកន្លងមកវាត្រូវបានគេយល់ឃើញថា Ronaldo ហាក់បីដូចជាមានការអអន់ចិត្តយ៉ាងខ្លាំងជាមួយនឹងក្រុម Juventus បន្ទាប់ពីគ្រូបង្វឹកលោក Andrea Pirlo បានដឹកនាំក្រុមបារ
រាជ័យនៅក្នុងការរក្សាជើងឯកនៃពានរង្វាន់លីកចំនួន9លើកជាប់ជាប់គ្នាស្របពេលដែលពួកគេក៏ត្រូវបានធ្លាក់ចេញពីពានរង្វាន់ UEFA Champions League ក្រុមធ្វើជើងក្រុមប៉ូតូនៅក្នុងវគ្គ16ក្រុមចុងក្រោយមិនតែប៉ុណ្ណោះចាប់តាំងពីពេលនោះមកខ្សែប្រយុទ្ធវ័យ36ឆ្នាំរូបនេះត្រូវបានផ្សារភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្ទេរទៅកាន់ក្រុម Manchester United និង PSG ក៏ប៉ុន្តែឥឡូវនេះវាត្រូវបានគេរាយការណ៍ថាម្ចាស់ពានរង្វាន់បាឡូនដ័រ5សម័យកាលរូបនេះនឹងត្រូវតស៊ូជាមួយនឹងអនាគតរបស់គេបន្តទៀតនៅក្នុងក្របខ័ណ្ឌ Serie A ក្រោយការមកដល់របស់លោកគ្រូបង្វឹកលោកអាលីគ្រីហើយមិនតែប៉ុណ្ណោះយើងទៅតាម Gazzetta dello Sport ទីភ្នាក់ងារជាន់ខ្ពស់របស់ Ronaldo គឺលោកចចម៉ាដេសកំពុងធ្វើការយ៉ាងខ្លាំងដើម្បីស្នើសុំក្រុម Juventus ឲ្យផ្ដល់ជម្រើសនៅក្នុងការបន្តកិច្ចសន្យាថ្មីបន្ថែមទៀតស្របពេលដែលកុងត្រាបច្ចុប្បន្ននឹងត្រូវបញ្ចប់នៅក្នុងរដូវក្តៅខាងមុខនេះប៉ុកបានាំសង្សារដល់លេងក្រោយធ្លាក់ពី Euro ខ្សែបម្រើរបស់ក្លឹប Manchester United គឺកីឡាករពលប៉ុកបាត្រូវបានគេប្រទះឃើញទៅដល់លេងជាមួយនឹងប្រពន្ធរបស់ខ្លួនគឺអ្នកនាង Maria Salus នៅឯទីក្រុង Miami នៃសហរដ្ឋអាមេរិកធ្វើប្រងើយក្រោយពីក្រុមជម្រើសជាតិរបស់ខ្លួនធ្លាក់ចេញពីការប្រកួតនៃពានរង្វាន់ Euro 2020នេះបើយោងទៅតាមការចុះផ្សាយរបស់ Daily Mail បើតាមប្រភពខាងលើបានឲ្យដឹងថាប៉ុកបាបានបណ្ដើរប្រពន្ធរបស់ខ្លួនទៅទិញអីវ៉ាន់មួយចំនួននៅក្នុងផ្សារទំនើបមួយកន្លែងនៅឯទីក្រុងខាងលើខ្សែបម្រើខាងលើនេះត្រូវបានគេប្រទះឃើញពាក់ខោអាវមួតផ្កាថែមទាំងពាក់វ៉ែនតាពណ៌ខ្មៅនិងមួកខ្មៅមួយដែលទិញទំនិញជាមួយនឹងប្រពន្ធនៅក្នុងរដូវកាលវិស្សមកាលត្រៀមប្រកួតនៅក្នុងរដូវក្តៅខាងមុខនេះគួរបញ្ជាក់ផងថារដូវកាលថ្មីរបស់ព្រីមៀរលីកនឹងចាប់ផ្ដើមនៅថ្ងៃទី14ខែសីហាឆ្នាំ2021ខាងមុខនេះPSG សង្ឃឹមខ្ពស់ឲ្យលើកពី Champions League បានឆ្នាំក្រោយកាលពីរដូវកាល 2020-2021 ក្លឹបបារាំង PSG ធ្វើមិនបានល្អនោះទេដោយក្នុងចំណោមពានរង្វាន់4ពួកគេរបូតពានធំដល់ទៅ2ហើយឈ្នះបានត្រឹមតែពានតូចនៅក្នុងស្រុកពោលគឺCoupe de France និង Trophy des Champions ក្លឹបសថៃបារាំងបានខកខានការលើកពានលីកអង់ដោយបញ្ចប់រដូវកាលនៅចំណាត់ថ្នាក់ទី2ខណៈនៅក្នុងក្របខ័ណ្ឌ UEFA Champions League បរាជ័យត្រឹមវគ្គ4ក្រុមចុងក្រោយបន្ទាប់ពីចាញ់ក្រុម Manchester City ដែលជាក្រុមជើងឯករងយ៉ាងណាមុនឈានដល់រដូវកាល 2021-2022 ក្លឹបដែលដឹកនាំដោយសថៃអារ៉ាប់លោក Nasser Al Khelaifi ហាក់កំពុងសកម្មលើការរៀបចំសាជាថ្មីនៅចំណុចមួយចំនួនដើម្បីធានាថាប្រព័ន្ធលេងរបស់ក្រុមនឹងមានភាពល្អប្រសើរជាងរដូវកាលចាស់ក្លឹបដែលមានមូលដ្ឋាននៅក្នុងទីក្រុងប៉ារីសបានសម្រេចរឿងធំធំពីរួចទៅហើយនៅឡើយតែរឿងពីផ្សេងទៀតដែលកំពុងតែចោទចារហើយរំពឹងថាអាចនឹងជោគជ័យនៅពេលដ៏ខ្លីខាងមុខនេះព្រោះវាគឺជាក្តីសង្ឃឹមដែលអាចជួយចែកឲ្យ PSG ស្គាល់រសជាតិ UEFA Champions League ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបយើងមកដឹងអំពីរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍4ដែល PSG ដាក់ផែនការសម្រេចឲ្យបានមុនបើករដូវកាលថ្មីទី4ជោគជ័យជាមួយនឹងការបន្តកុងត្រាថ្មីជាមួយនឹងណៃម៉ាដែលមានពាក្យចចាំរាមថាអាចវិលត្រឡប់ទៅកាន់ក្លឹបបាសេឡូណាទីបំផុតចម្លើយច្បាស់ការក៏បានបង្ហាញចេញមកតាមរយៈចុងបេចរបស់កីឡាករសញ្ជាតិប្រេស៊ីលរូបនេះចុះហត្ថលេខាសម្រាប់បន្តជួយជើងនៅក្លឹប PSG ជាបន្តទៀតដោយក្នុងនោះគេបន្តកងត្រារហូតដល់ឆ្នាំ2025ទី3ជោគជ័យជាមួយនឹងការនាំយកកីឡាករវិឆ្នាដាមក្លឹបដឹកនាំដោយលោក Pochettino នឹងមានកម្លាំងចលករថ្មីនៅតំបន់បម្រើនោះគឺវិឆ្នាដាមដែល PSG សម្រាប់យកបានពីក្រុម Liverpool នៅក្នុងលក្ខខណ្ឌឥតតម្លៃខ្លួនទី2ចំនួនថ្មីដែលកំពុងតែចរចា PSGមានចន្លោះប្រហោងរបស់ក្លឹបគឺនៅតំបន់កាពីនិងបំរើដោយក្រុមមិនទាន់មានកីឡាករជំនាញនៅក្នុងការបង្កើតឱកាសឬវាយសម្រុកពីស្លាប់ខាងក្រោមមកឡើយហេតុនេះហើយ PSG ក៏សម្លឹងឃើញកីឡាករ3រូបដែលមាន2រូបកំពុងតែទំនើជើងឥតតម្លៃខ្លួនហើយមួយរូបអាចប្រើលុយធំដើម្បីទាញពីក្រុម AC Milan នោះគឺកីឡាករ Donnarumma ចំណែកឯម្នាក់ទៀតនោះគឺកីឡាករខ្សែកាពីកណ្ដាល Sergio Ramos ហើយនឹងខ្សែកាពីស្លាប់ហាគីមីនិងចុងក្រោយគេនោះគឺអនាគតមិនពិតប្រាកដរបស់អេមបាប៉េត្រូវផុតកុងត្រានៅឆ្នាំ2022អញ្ចឹង PSG ត្រូវតែសម្រេចយកចម្លើយពីកីឡាករសញ្ជាតិបារាំងថាបន្តនៅឬក៏ចាក់ចេញឲ្យបានមុនបើករដូវកាលថ្មីប្រសិនបើគេចង់ចាក់ចេញនោះក្លឹបនឹងបើការចរចាផ្លូវឲ្យគេទៅនៅក្នុងរដូវក្តៅដើម្បីកាប់លុយធំត្រឡប់មកវិញជាជាងទុកគេចោលរហូតដល់រដូវកាលក្រោយហើយមិនបានលុយសំបីតែមួយសេនអាសនលរបូតកីឡាករទី5ត្បិតកងត្រាផុតកំណត់នាឆ្នាំ2022តែខ្សែបម្រើម៉ាទីអូហ្គេនេស៊ីបានប្រកាសមុនពេលនេះហើយថាអាជីពរបស់ខ្លួនជាមួយនឹងក្រុមអាសនលគឺឈានដល់ផ្លូវបំបែកតែមិនទាន់ប្រកាសថានឹងផ្ទេរទៅចូលរួមជាមួយនឹងក្លឹបណាឡើយហ្គេនេស៊ីរដូវកាលមុនគេត្រូវបានក្រុមរបស់លោកមៃកែលអតេតាដាក់ឲ្យខ្ចីជើងទៅកាន់ក្លឹបហាត់ថានៅក្នុងប្រទេសអាល្លឺម៉ង់ហើយការវិលត្រឡប់មកសានេះគឺដូចជាវិលមកប្រាប់ថាបែកគ្នាអញ្ចឹងខណៈដែលតាមពាក្យចចាមអារ៉ាមកីឡាករសញ្ជាតិបារាំងប្រហែលជាផ្ទេរទៅកាន់ក្លឹបម៉ាសៃជាផ្លូវការនៅក្នុងពេលដ៏ខ្លីខាងមុខនេះបង្ហោះនៅលើបណ្ដាញសង្គម Twitter កីឡាករវ័យ22ឆ្នាំបានសរសេរថាខ្ញុំនឹងមិនភ្លេចនោះទេ
កីឡដ្ឋាន Emirates Stadium ហើយក៏មិនអាចបំភ្លេចអ្នកគ្រប់គ្រងនឹងទីក្រុងមួយនេះបានដែរពោលគឺនឹងមិនបំភ្លេចគ្រប់យ៉ាងដែលខ្ញុំធ្លាប់បានឆ្លងកាត់ហើយពិតជាអរគុណសម្រាប់អ្នកដែលជឿជាក់មកលើរូបខ្ញុំកន្លងមកទៀងក្នុងពេលវេលាដ៏ល្អនឹងអាក្រក់ខ្ញុំមានតែជូនពរឲ្យក្លឹបជួបតែរឿងល្អបំផុតហើយខ្ញុំសូមនិយាយពាក្យថាលាទៅកាន់ Arsenal ជាក្លឹបដែលស្ថិតនៅក្នុងការចងចាំរបស់ខ្ញុំជារៀងរហូតគួរបញ្ជាក់ផងថាត្រៀមចូលរដូវកាល 2021-2022 ខាងមុខនេះ Arsenal បញ្ចេញកីឡាករចំនួន5រូបរួចទៅហើយដោយក្នុងនោះមានដូចជា Mathu Ryan, Dani Ceballos, Martin Odegaard, David Luiz ហើយចុងក្រោយនោះគឺ Matteo Guendouzi គ្រូដាណាម៉ាកផ្ញើសារបន្ទាន់ទៅកាន់នាយករដ្ឋមន្ត្រីអង់គ្លេសការប្រកួតរវាងក្រុមជម្រើសជាតិអង់គ្លេសនិងដាណាម៉ាកនឹងធ្វើឡើងនៅថ្ងៃទី8ខែកក្កដាហើយមុនដល់ការប្រកួតនេះចាត់ការទូទៅក្រុមជម្រើសជាតិដាណាម៉ាកលោក Kasper Jongmet ក៏បានផ្ញើសារមួយទៅកាន់នាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson ពាក់ព័ន្ធទៅនឹងរឿងអនុញ្ញាតឲ្យអ្នកគ្រប់គ្រងចូលកីឡដ្ឋាននោះគឺត្រង់ថារដ្ឋាភិបាលអង់គ្លេសពុំអនុញ្ញាតឲ្យអ្នកគ្រប់គ្រងដាណាម៉ាកអាចហោះមកទស្សនានៅកីឡដ្ឋានវីមលីបានភ្លាមៗនោះទេពោលគឺទៀមទាឲ្យធ្វើចតលិខិតរយៈពេល10ថ្ងៃសិនត្បិតបើឆ្លងកាត់ការធ្វើតេស្តរហ័សឃើញថាមានភាពអវិជ្ជមាន COVID-19 ហើយក៏ដោយអញ្ចឹងការចំណាយពេល10ថ្ងៃនេះវាហួសការប្រកួតវគ្គផ្ដាច់ព្រ័ត្រនៅពេលខាងមុខថែមទៀតផងសំណើរបស់គ្រូដាណាម៉ាកគឺចង់ឲ្យរដ្ឋាភិបាលមានករណីលើកលែងឬដំណោះស្រាយគួរសមណាមួយសម្រាប់អ្នកគ្រប់គ្រងរបស់ក្រុមខ្លួនមុនការប្រកួតឈានមកដល់នៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនៅក្នុងពេលដ៏ខ្លីខាងមុខនេះប្រាប់ទៅកាន់សារព័ត៌មានគ្រូបង្វឹកជម្រើសជាតិដាណាម៉ាកបាននិយាយថាយើងសង្ឃឹមថា Boris Johnson នឹងភ្ញាក់ផ្អើលឲ្យអនុញ្ញាតឲ្យអ្នកគ្រប់គ្រងដាណាម៉ាកបានប្រមាណ1000នាក់អាចចូលរួមទស្សនានៅក្នុងកីឡដ្ឋានដោយយើងកំពុងរងចាំការឆ្លើយតបទៅកាន់សំណើមួយនេះអ្នកគ្រប់គ្រងរបស់យើងកន្លងមកបានទិញសម្បត្តិនៅបាគូត្បិតបើពួកគេត្រូវត្រឡប់ទៅវិញហើយឆ្លងកាត់ការធ្វើចតលិខិតក៏ដោយដោយពួកគេគឺជាហេតុផលដ៏ធំពិតប្រកបជួយឲ្យយើងឡើងមកកាន់ចំណុចនេះពោលគឺការគ្រប់គ្រងរបស់ពួកគេពិតជាជួយយើងបានច្រើនខ្លាំងណាស់